រដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាមាត្រាទី41ប្រជាពលរដ្ឋខ្មែរអាចមានសេរីភាពក្នុងការបញ្ចេញមតិយោបល់ការទទួលព័ត៌មានការផ្សព្វផ្សាយនិងក្នុងការជួបជុំគ្មាននរណាម្នាក់អាចប្រើសិទ្ធិនេះដើម្បីរំលោភបំពានទៅលើសិទ្ធិអ្នកដទៃប៉ះពាល់ដល់ប្រពៃណីល្អរបស់សង្គមរំលោភបំពានលើច្បាប់សាធារណៈនិងសន្តិសុខជាតិនៅក្នុងការប្រកាសជាសកលនៃច្បាប់សិទ្ធិមនុស្សមាត្រាទី19មនុស្សគ្រប់រូបមានសិទ្ធិសេរីភាពមានមតិនិងសេរីភាពក្នុងការសម្ដែងមតិសិទ្ធិនោះរួមទាំងសេរីភាពក្នុងការប្រកាន់មតិនិងសម្ដែងមតិដោយពុំមានការជ្រៀតជ្រែកនិងសេរីភាពក្នុងការស្វែងរកការទទួលនិងការផ្សព្វផ្សាយព័ត៌មាននិងគំនិតនានាតាមរយៈប្រព័ន្ធឃោសនាណាមួយក៏ដោយនិងដោយឥតគិតថ្លៃពីព្រំដែនអ្វីឡើយគ្មានមន្ត្រីរដ្ឋាភិបាលណាមួយឬមន្ត្រីគណៈបកណាមួយមានសិទ្ធិហាមឃាត់អ្នកមិនឲ្យមើលខ្សែភាពយន្តនេះបានឡើយបុគ្គលណាមួយដែលព្យាយាមយកខ្សែភាពយន្តពីអ្នកគឺរំលោភលើច្បាប់កម្ពុជានិងច្បាប់អន្តរជាតិជាជនជាតិកម្ពុជាម្នាក់អ្នកមានសិទ្ធិមើលខ្សែភាពយន្តនេះជាមនុស្សម្នាក់អ្នកមានសិទ្ធិមើលខ្សែភាពយន្តនេះនាងខ្ញុំឈ្មោះជាកំនីប្តីនាងខ្ញុំឈ្មោះជាវិជាហើយគាត់ក៏បាននិយាយថាអ្នកដែលគម្រាមគាត់នឹងក្នុងរយៈអ្នកធំគាត់មិនចាញ់ទេបើគាត់ចាញ់កម្មករបានអីមានអ្នកណាទីពឹងអស់ចំហអស់ជំនឿលើគាត់ណាដែលគាត់យករួចខ្លួនតែម្នាក់គាត់ណាវាយំថាហេតុអីប៉ាស្លាប់ហេតុអីមិនបានគេបាញ់ប៉ាវាសួរប៉ុណ្ណឹងប្រទេសកម្ពុជាជាច្រើនពាន់ឆ្នាំកន្លងមកហើយដែលប្រទេសនេះទទួលរងការច្រណែននិទាពីក្នុងតំបន់អាស៊ីអាគ្នេយ៍ហើយមេដឹកនាំប្រទេសនេះត្រូវគេគោរពដោយព្រះអាទិទេពប៉ុន្តែសតវត្សទី20បាននាំមកនូវសង្គ្រាមភាពចលាចលខាងនយោបាយនិងរបបខ្មែរក្រហមដែលក្នុងអំឡុងពេលនោះប្រជាពលរដ្ឋខ្មែរចំនួន1/4បានស្លាប់នៅឆ្នាំ2003ប្រទេសនេះបានងើបឡើងវិញជំនួយបរទេសក៏បានហូរចូលហើយឧស្សាហកម្មកាត់ដេរដ៏ថ្មីមួយបានជួយមនុស្សរាប់ពាន់នាក់ឲ្យមានការងារធ្វើហើយប្រទេសនេះដល់ពេលត្រូវរៀបចំការបោះឆ្នោតសភាលើកទី3យុទ្ធនាការឃោសនាមានសភាពផលផុសឡើងប៉ុន្តែនៅក្នុងប្រទេសមួយដែលរមែងមានសង្គ្រាមការគម្រាមកំហែងជារឿងមួយជៀសមិនផុតឡើយមួយសប្តាហ៍មុនពេលបោះឆ្នោតមេដឹកនាំសហជីពកម្មករលោកជាវិជាបានទទួលការគម្រាមដល់ជីវិតI think they want ខ្ញុំគិតថាគេចង់សម្លាប់ខ្ញុំពីព្រោះបទពិសោធន៍របស់ខ្ញុំកាលពីអតីតកាលខ្ញុំត្រូវតស៊ូខ្ញុំមិនខ្លាចទេបើខ្ញុំខ្លាចប្រៀបដូចជាខ្ញុំស្លាប់អញ្ចឹង
I trade union យើងការពារសិទ្ធិកម្មករសហជីពសេរីគឺបង្កើតឡើងដោយកម្មករយើងការពារសិទ្ធិកម្មករ we organize the យើងរៀប demonstration ចំឲ្យមានបាតកម្មឬកោតកម្មប្រឆាំងនឹងថៅកែឲ្យដំឡើងប្រាក់ម៉ោងឲ្យកែសមលក្ខខណ្ឌការងារគេស្គាល់ខ្ញុំច្បាស់មានកម្មកររោងចក្រប្រហែលជា 25,000 នាក់ពួកគេមកពីជនបទមកធ្វើការនៅទីក្រុងកម្មករ 25,000 នាក់ពួកគេបានជួយទ្រទ្រង់មនុស្សជាង 75,000 នាក់ដូច្នេះវិស័យឧស្សាហកម្មកាត់ដេរនេះបានជួយទ្រទ្រង់មនុស្សប្រហែល 1 លាននាក់នៅក្នុងប្រទេសកម្ពុជា ជាគាត់ជាមនុស្សជាបរិបរោះ ចាការប៉ັດទៅគាត់ជាមនុស្សល្អណាស់ចាគាត់ចេះយល់សុខទុក្ខពីកម្មករអញ្ចឹងគាត់ជាមនុស្សល្អហើយគាត់ប្រកាន់យុត្តិធម៌ពេលតកែគេធ្វើបាបអីទៅជួយកាត់តកនេះទៅនេះតកទៅឲ្យគាត់ជួយដោះស្រាយ some majority of the worker can get កម្មករភាគច្រើនទទួលបាន$45ក្នុងមួយខែនេះគឺជាប្រាក់ខែគោលក៏ប៉ុន្តែខ្ញុំគិតថាគណៈបកសំរងស៊ីអាចបង្កើនប្រាក់ម៉ោងចំពោះកម្មករទាំងឡាយពីព្រោះនៅពេលដែលយើងបានធ្វើបាតុកម្មឬកោតកម្មសំរងស៊ីបានមកមើលកម្មករនិងគ្រប់គ្រងកម្មករ លោកសំរងស៊ីមេដឹកនាំគណៈបកប្រឆាំងនឹងត្រូវឈរឈ្មោះជាបេក្ខជនមួយរូបក្នុងចំណោមបេក្ខជនសំខាន់ទាំង 3 រូបធ្វើការប្រកួតប្រជែងក្នុងការបោះឆ្នោតពេលខាងមុខលោកជាអ្នករិះគន់យ៉ាងឥតសំចៃទៅលើរដ្ឋាភិបាលព្រមទាំងជាអ្នកការពារសិទ្ធិមនុស្សដ៏ខ្លាំងក្លាម្នាក់ផង we support យើងការពារគណៈបកសំរងស៊ីហើយគណៈបកសំរងស៊ីគ្រប់គ្រងយើងត្រូវជួយគ្នាទៅវិញទៅមក បេក្ខជនសំខាន់មួយរូបទៀតដែលត្រូវប្រកួតប្រជែងផងនោះគឺព្រះអង្គម្ចាស់នរោត្តមរណរដ្ឋធានគណៈបកហ៊ុនស៊ិនប៉ិចប៉ុន្តែបេក្ខជនទាំងពីររូបត្រូវប្រជែងជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈបកប្រជាជនរបស់គាត់ជាអតីតមេបញ្ជាការខ្មែរក្រហមមួយរូបគាត់មានអង្គរៈផ្ទាល់ខ្លួន 3,000 នាក់ហើយបានកាន់អំណាច17 ឆ្នាំមកហើយ គណៈបកប្រជាជនរបស់គាត់គ្រប់គ្រងប្រព័ន្ធឃោសនានិងត្រួតត្រាប៉ូលីសយោធាគណៈកម្មាធិការរៀបចំការបោះឆ្នោតនិងក្រសួងសំខាន់ៗទាំងអស់អ្នកសង្កេតការបរទេសនិងមកសង្កេតមើលការបោះឆ្នោតតើមានលក្ខណៈស្តង់ដារអន្តរជាតិឬអត់ we tell everybody clearly យើងបានប្រាប់អ្នករាល់គ្នាយ៉ាងច្បាស់ថាយើងនឹងធ្វើនៅបាតកម្មឬក៏គ្រប់គ្រងនៅបាតកម្មរបស់គណៈបកសំរងស៊ីបើសិនជាយើងមិនពេញចិត្តជាមួយនឹងលទ្ធផលនៃការបោះឆ្នោតបើសិនជាគាត់ប្រាថ្នាចង់ឲ្យមានបាតុកម្មមួយដោយមានមនុស្សពី 10,000 នាក់ឡើងទៅគាត់អាចធ្វើបានហើយមិនមែនជារឿងល្អដែលរដ្ឋាភិបាលចង់ឲ្យកើតមានឡើយ ក្នុងអំឡុងពេលដែលលោកជាវិជាកំពុងគិតពិចារណាធ្វើបាតកម្មមួយនោះលោកក៏ទទួលការគំរាមដល់ជីវិតការសរសេរនៅក្នុងសារនោះបានហៅខ្ញុំថាអាចឆ្កែហើយបាននិយាយថាអញនឹងសម្លាប់ឯងនៅថ្ងៃទី 26 ខែកក្កដាឆ្នាំ 2003 They had gone to the police and they គេបានបង្ហាញលេខទូរស័ព្ទនោះទៅប៉ូលីសហើយគេប្រាប់គាត់គួរតែប្រយ័ត្នខ្លួនគាត់គួរតែលាក់ខ្លួន one people come from the មនុស្សម្នាក់មកពីប៉ុស្តិ៍ប៉ូលីសហើយបានប្រាប់ខ្ញុំឲ្យខ្ញុំចេញពីប្រទេសកម្ពុជាប៉ុន្តែខ្ញុំបានបដិសេធពីព្រោះខ្ញុំមិនអាចទៅបរទេសបានទេហេតុអ្វីពីព្រោះខ្ញុំចង់នៅប្រទេសកម្ពុជាដើម្បីជួយប្រជាជនជួយកម្មករ ទោះបីជាមានការគម្រាមកំហែងការសរសេរជាសារឬក៏អាជ្ញាធរបានជួយដំណឹងការបង្ក្រាប
បាប្រចាំផងបាទគាត់តែគាត់ធ្វើគាត់អត់ស្ដាប់អ្នកណាទាំងអស់យើងមិនខ្លាចយ៉ាឬឆ្កែនោះទេយើងខ្លាចតែកំភ្លើងតែមួយមុខប៉ុណ្ណោះនៅចុងបញ្ចប់មុនថ្ងៃបោះឆ្នោតជាច្រើនថ្ងៃសន្ទុះយុទ្ធនាការឃោសនាបោះឆ្នោតកើនខ្លាំងឡើងដល់កម្រិតក្នុងថ្ងៃបោះឆ្នោតលោកហ៊ុនសែននិងគណៈបកប្រជាជនបានឈ្នះអាសនៈសភាជាងពាក់កណ្ដាលប៉ុន្តែពុំបានគ្រប់ចំនួន 2/3 ដោយច្បាប់តម្រូវឲ្យមានដើម្បីអាចបង្កើតរដ្ឋាភិបាលនោះទេគាត់ត្រូវការបកជាដៃគូមួយប៉ុន្តែមេបកប្រជែងគាត់ទាំងពីរនាក់បានរួមគ្នាប្រឆាំងគាត់គណៈបកសំខាន់ពីរដែលប្រឆាំងជាមួយគណៈបកប្រជាជនរួបរวมគ្នាឥឡូវនេះពួកគេបានទាមទារឲ្យលោកហ៊ុនសែនវាឈប់ពីនាយករដ្ឋមន្ត្រីសិនមុនពេលពួកគេព្រមចរចាគាត់បានបដិសេធទោះបីជាមានការកាត់ខំពីមហាក្សត្រសម្ដេចព្រះនរោត្តមសីហនុជាទីសក្ការៈរបស់ប្រទេសកម្ពុជាក៏ដោយក៏ភាគីទាំងសងខាងនៅតែទាល់ច្រកដដែលវិបត្តិនេះនាំឲ្យប្រទេសនេះគ្មានរដ្ឋាភិបាលដំណើរការច្បាប់អ្វីក៏គេមិនអាចអនុម័តកើតហើយច្បាប់ថវិកាក៏ពុំអាចចេញរួចដែរសភានៅតែទំនេរដដែលបន្ទាប់ពីការបោះឆ្នោតបាន1ខែកន្លះរួចមកដែលគេធ្វើខេតគាត់ហ្នឹងពេលព្រលឹមឡើងគាត់ហើយគាត់ដកពុកមាត់បដាហើយដៃម្ខាងកាន់សភៅរចនាក្រមខ្មែរគាត់នៅផ្ទះគាត់នៅជួយមើលកូនណាព្រោះអីគាត់អត់សូវបាននៅផ្ទះទេក៏មានអ្នកតែមកហៅគាត់ខ្ញុំអត់បានដឹងថាអ្នកណា2ដងដល់ហើយខ្ញុំចេះឆ្ងល់ចាំមិញថាអត់ទៅទេហេតុអីសេតាទៅមួយប៉ាហ៎សេតាថាអត់ទៅទេនៅមួយម៉ាក់ខ្ញុំឈរពីលើប្រកាន់ដៃខ្ញុំមើលទៅគាត់ជិះទៅដើរទៅផ្ទះបាយយកបើកទូទឹកកកពេលដែលខ្ញុំនៅលើផ្ទះដូចស្អីកធាក់ក្នុងទ្រូងខ្ញុំមកខឹបបានយើងចម្ងាយប្រហែលម៉ែត្រប្រហែលកន្លះម៉ែត្រពីគ្នានឹងហើយចូលដៃដល់យើងមកបើថាសឹងតកេះគ្នាដល់ហើយយើងអត់ចាំមុខទេក្បាលមួយទៀតក្បាលក្បាលមួយទៀតក្បាលឡើងតែសួរគេថាដល់ហើយទៅគាត់ថាគេបាញ់អ្វីអូននៅវត្តលង្កាហើយថាមិនអីខ្ញុំសួរប្តីខ្ញុំថាមិនអីគេថាគេបាញ់ស្លាប់ហើយអូន